បាទអូខេសួស្តីបងប្អូនជើងតគ្នាបាទថ្ងៃនេះដែរយើងមានជាមួយនឹងឡាន99មួយគ្រឿងប៉ុណ្ណាបាទ99លក់ជូនទូថ្លៃតម្លៃក្រមទីផ្សារតម្លៃខ្សែជើងទេប៉ុណ្ណាបាទតម្លៃខ្សែជើងទេបាទតរណាទៀតសម្រាប់បងប្អូនដែលមានបំណងបាទចង់បានជាមួយនឹងឡាន15ក្អីតម្លៃទូថ្លៃតម្លៃទូទូបាទយកទៅប្រើប្រាស់យកទៅរកស៊ីឆ្នាំ99 15ក្អីឡានស្អាត complete ជាមួយនឹងឡានបើយានីដែរបាទទីតាំងនៅតកែបងប្អូនណាបាទជាមួយលេខ smart មាន Telegram ចង់បានមុនគេចង់បានលឿនបាទចង់បានតម្លៃធូរតម្លៃទទួលយកបានផលភាកឡានស្អាតអាចមើលជាក់ស្ដែងនេះគឺជាក់ស្ដែងហើយកាងកែងក្រោយហ្នឹងគឺស្អាតបាទទាំងសងខាងប៉ុណ្ណាបាទទាំងសងខាងគឺស្អាតប៉ុណ្ណឹងអាចទទួលយកបាននឹងឲ្យឆ្នាំវាក៏ខ្ពស់ដែរហើយបាទវាក៏នៅស្អាតដែរបងប្អូនកុំតន់ណានតណាមកទស្សនាជាមួយនឹងបាទទាំងអស់គ្នាសិនបាទប៉ុណ្ណឹងអាចទទួលយកបានទេបងប្អូនតិចតួចឆែឆែតិចតួចឃើញហ្នឹងហើយវាតិចតួចវាចិត្តមានទេបងប្អូនណាបាទកាមួនតម្លៃខ្សែជាងរស់ស្អាតតោះក៏វាបានដែរសំខាន់ឡានយើងមកជុំក្រៅស្អាតក្នុងប្រអប់លេខស្អាតនឹងឯងមិនសិនតិចលងាបងប្អូនណាបាទវាស្ទើរបាទតិចតួចវាចេះតែមានហើយបាទស្រីខ្ពស់បងប្អូនទៅយកទៅប្រើប្រាស់ទៅបាទគឺលក់វិញឯក្រោយក៏ខាតតិចតួចដែរនឹងឯងបើសិនជាត្រប់បានវាអាចនឹងចំណេញទៀតជាមួយនឹង99មួយជិះនេះបាទឡានលក់ជូនទូថ្លៃក្នុងឯងស្អាតក៏ឯងស្បែកតបោជប់ស៊ីសមសាកសមនឹងឡានយើងតែម្ដងប៉ុណ្ណាបាទដូចបងប្អូនគិតចេះស្ដាយណាបងប្អូននៅតែទៅទៅយកទៅប្រើប្រាស់តែម្ដងបាទឆ្នាំ99បាទយកទៅរៀបចំទុកតែនេះទៀតទេបងប្អូននៅចង់បានយកទ្រុកស៊ីតិចតួចនឹងឲ្យខាតខ្វះខាតលុយអត់សូវមានលុយបងប្អូនណាអាចមកមើលបានបាទទីតាំងយើងនៅតកែវទេចឹងដែររស់រនឡើងប៉ុណ្ណាបាទរស់រនឡើងបញ្ញាប់ឡើងដែលចង់បានជាមួយនឹងសំយង15ក្អីយកទៅប្រើប្រាស់យកទៅបង្កជីវកម្មគឺមិនខកបំណងឡើយជាមួយនឹងឡានបើយើងនេះលក់ជូនទូថ្លៃតម្លៃក្រមទីផ្សារដូចឃើញចាក់ស្ដាយនេះទឹកថ្នាំស្អាតមួយជុំឯកសារគ្រប់បាទក្នុងក្រៅអីស្អាតម៉ាស៊ីនបបលេខស្អាតម៉ាស៊ីនចលងាអញ្ចឹងបងប្អូនយើងទិញទៅយកទៅបង្កជីវកម្មយកទៅរត់យកទៅរកស៊ីបានតែម្ដងរੂរឡើងបងយើងចំនួនគឺមានកំណត់អរគុណ